ำวิธีต้องเลงต้องตัวชีดใส่ตามโดยแยกวิจุสมบกมม FM รอยปรามเมกะเฮิร์จับปีมองมวยโรตีลมองมองปีโรตีลจานนิ่งขยมยอนลีเนสสมอนิญาตกรุบหนึ่งจุมเรียบสู้บ้องปอนจนรวมชีดได้กำปองตามดันสดับกรรมวิธีสำเลงสังกรูจีดชีตีเมตรัยจากไงนี้คือไงอาตัดประมวยกาค่าแฉะตระบอดนำรอกานบสะพุทธศักราชปีปอนประมรอยหกสิบมุยจะได้เจอหนึ่งไงตีมาภัยประมปีคายใส่หาชนำปีปอนดอกประมปีโลกในเนียงชีตีเมตรัยมนึงโลกในเนียงบ้านดับในปอดมีนปืนดับปีกรรมวิธีสำเร็จสังกูจีเนียงขยมสมจูนเมตกาปอดมีนชิมอนสันดำเนินเรียกคณะป่าสังกูจีตลูกไตรกายสวรรณรสกำปองบรรโตโจฟงรังกาเงียบบอชนาทนังเรียบจอมราชนาสมปองคณะป่าสังกูจีตนำมูลฐานขนมคายกำปองถมเนตีจูบชิมวยกรมประชาคมสังกัดเนตีรอยปอนปังลื้อดำใบสตรีรวมชิมวยนังประสาขณะดักนอมคณะป่าสังกูจีตเชียบันโตส้มลงในเนียงตามดันดับในกาบใสระบายเย็นขยมไดมีนเชียบันโตบันโตโดยต่อตื่นลงในเนียงจิตติเมตรัยดำนางเรียกสนาปะสังกูจีตลูกไส้กายสวรรณรสกุมปงบันโตจอบปงรังกาเงียบบอชนาทนังรีดจอมราชนาสมปอนคณะปะสังกูจีตในมูลฐานขนมขายกุมปงถมดำใบอนุวัตไก่กาเงียบในมูลฐานออกกันแต่เมียนประสิทธิเพียบบันไทยเดียดสะเซในเลือบันไดซึ่งก้มเฟซบุ๊กลูกไส้กายสวรรณรสดำนางเรียกสนาปะสังกูจีตบันเลือกหลังแท้คณะป้าสงกรูจีตไตรใจยกจะตกนักเลิกกิจการในมูลฐานออกบางคลังคล้าดำใบทีเหนือท้าคณะป้าสงกรูจีตเมียนเพียบระงมอมกรุบไนนังเมียนไปเจียประยุทธ์เพียบกลางหลังขนงดำนาคาบอชนอตมีเปลขังมุกนี้ลูกไส้บรรทอท้าลูกไส้บานดักน้อมไก่ประชมชิมวยคณะกรรมธิการปฏิบัติไทยสรกดำใบเรียบจอมแผนการสกรรมเพียบโดยเชียร์การจอชมูบอชนอตใหม่บรรทายสำหรับเนี่ยมันต้นบานจอชมูคือจับปิดไงตีมวยไทยกันยะเราไงตีประมุ่นไทยวิจิกาชนำปีปอนดอกประปีการปรุงรังสมัติเพียบกรมประชาคมสังกัดนังราชนาสมปนมูลฐานออกกันไตละอประสาล้างบรรทายตีดชิมวยขณีนุเนเปิลปัจจุบันนี้บาตูใบเมียนอุปสรรคการล้างหมกเลิกคณะปะสังกูจีตอย่างหนักใดเกสังเกตเขินท้าณดักนองคณะปะสังกูจีตกรุบลมดับทนะกำปองไตจอบังเป็นการเงียนในมูลฐานอย่างสกามผ่องได้ชีปิเซณดักนองคณะปะสังกูจีตมันได้ประเงยกันตายจมพัวปัญหาระบบประเจี๊ยปรวดหนุเตโปลกื้อแตงไตจอชุบประเจี๊ยปรวดจินิจกู้จุ่มเรียบจุ่มท้าปัจจุบันนี้ขณะดังลมคณะป้าสังกูจีตกำปองไต่บรรโตอนุวัตยตจังนโยบายนังคลายซ่านนโยบายระบบคณะป้าสังกูจีตตะกันประเจี๊ยโปรดเนื้อมูลฐานการไต่สกรรมดังใบอปุกวัดบานโยปิโกจุ่มหอนนโยบายระบบคณะป้าสังกูจีตการไต่จับนังนเปได้คณะป้าสังกูจีตที่เนกาบอชนาวหาชินแต่ดังลมประเทศปูตะรกกาพลับโดยจิบจิมีนนิเปิลขังมุกนี้ព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានស្ដាប់អមញ្ញនេះចប់តែប៉ុណ្ណេះជាបន្តទៅទីនេះសូមជូននូវដំណឹងពីគណៈបក្សសង្គ្រោះជាតិសេចក្តីថ្លែងការណ៍คณะป้าสงกรูจีตมีการปรุยบารมอย่างคลังจมปูสถานการนโยบายเนเปิลทำไมนี้ได้นังเฟอร์อัลปาปอดดอดำนาการในกาบอชนาจีตชนำปีปอนดับพรำใบขังมกดอยซาปฏิการในกากุมเรียมบรรจบดำนาการซาปอดเมียนไอกรีสกาซาแคมเบรียเดลีนังกาบรรจบดำนาการองกามันแมนรอทับผิดบาลโดยเชียวิจิตทันประเจียถัปไตยอันดีไอรวมแต่งสถานีวิชุมวยจำนวนได้บันจับสายการวิธีวิชุระบบสนับปะสังกูจีตอาซีเซรัยดังวีโอเอรวมเมนสถานีวิชุมหานกอเอฟเอ็มกันสบายเจ็ดห้าสิบเมกะเฮิร์ตนังสถานีวิชุกสายบรรโต FM 93.50 ในตามบรรดาไข่เลียเนื้อ
ព្រមទាំងស្ថានីយ៍វិទ្យុ FM 95.50 ខេត្តសៀមរាប FM 88.70 ខេត្តកំពតFM 88.25 ខេត្តបន្ទាយមានជ័យ FM 98.75 ខេត្តបាត់ដំបង FM 105ខេត្តបាត់ដំបង FM 106.50 ខេត្តស្ទឹងត្រែង FM 106.70 រាជធានីភ្នំពេញFM 100.25 ខេត្តកំពង់ធំ FM 88.50 ខេត្តព្រះសីហនុនិង FM 99.70 ខេត្តកំពង់ចាមគណៈបកសង្គ្រោះជាតិស្នើដល់រាជរដ្ឋាភិបាលពិចារណាឡើងវិញនិងអនុញ្ញាតឲ្យវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ព្រមទាំងបណ្ដាស្ថានីយ៍វិទ្យុដែលត្រូវបានបញ្ឈប់ដំណើរការដោយក្រសួងព័ត៌មានឲ្យដំណើរការឡើងវិញនិងសូមអំពាវនាវដល់សហគមន៍អន្តរជាតិជួយអន្តរាគមន៍ដើម្បីធានាឲ្យមានការគោរពសិទ្ធិសេរីភាពសារព័ត៌មាននិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលនឹងធ្វើឲ្យស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាវិលត្រឡប់មកធម្មតាវិញដើម្បីធានាឲ្យការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌រាជធានីភ្នំពេញថ្ងៃទី25ខែសីហាឆ្នាំ2017គណបកសង្គ្រោះជាតិនីតិជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់របស់គណបកសង្គ្រោះជាតិខ្ញុំបាទច័ន្ទរតនាសូមលំអោនកាយគោរពនិងជម្រាបសួរលោកអ្នកនាងដែលនិយមស្ដាប់នៅការផ្សាយរបស់កម្មវិធីសម្លេងសង្គ្រោះជាតិជាទីមេត្រីនីតិជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់ប្រចាំសប្ដាហ៍របស់កម្មវិធីសម្លេងសង្គ្រោះជាតិបានវិលមកជួបលោកអ្នកនាងតាមពេលវេលានិងម៉ោងកំណត់ដែលកិច្ចសម្ភាររបស់យើងនៅថ្ងៃនេះយើងនឹងពិភាក្សាជាមួយលោកចិនសុខមេងចៅសង្កាត់សាលាកំរើកនៅខេត្តសៀមរាបមកពីគណៈបកសង្គ្រោះជាតិជុំវិញពីទូនាទីរបស់មេឃុំចៅសង្កាត់លោកអ្នកនាងជាទីមេត្រីកាលពីបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017កន្លងទៅនេះមេឃុំចៅសង្កាត់មកពីគណៈបោសង្គ្រោះជាតិបានជាប់ឆ្នោតជាមេឃុំចៅសង្កាត់យ៉ាងច្រើនគួរឲ្យកត់សម្គាល់ផងដែរហើយមេឃុំចៅសង្កាត់មកពីគណៈបោសង្គ្រោះជាតិក៏បានបដិញ្ញាចាត់ថានឹងបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អក្នុងការបម្រើប្រជាពលរដ្ឋនិងដឹកនាំមូលដ្ឋានជាមួយគ្នានោះយើងក៏ចង់ដឹងដែរថាតើមេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិបានបំពេញតួនាទីល្អដោយអ្វីដែលពួកគាត់បានលើកឡើងឬយ៉ាងណានោះដូច្នេះយើងនឹងជួបជាមួយលោកចិនសុកញែងចៅសង្កាត់សាលាកំរើកនៅខេត្តសៀមរាបទាំងអស់គ្នាសូមជម្រាបសួរលោកចិនសុកញែងបាទបាទសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋដែរកំពុងតែស្ដាប់សម្លេងសង្គ្រោះជាតិដែលធ្វើការផ្សាយពីខេត្តរាជធានីភ្នំពេញតើលោកមមាញឹកទេចំពោះការដឹកនាំមូលដ្ឋាននាពេលបច្ចុប្បន្ននេះបាទសុកញែងសង្កាត់សាលាកំរើកក៏មានញឹកខ្លាំងមែនទែនចំពោះការបំពេញសេវាសាធារណៈជំនួសរដ្ឋពលរដ្ឋនឹងសំណងសាយនីជួបពលរដ្ឋដែលសពពលកំពុងតែជាជួបការលំបាកពលរដ្ឋនឹងសេវាសាធារណៈដែលគាត់ជាតម្រូវការប្រចាំថ្ងៃទីទីគឺពលរដ្ឋនឹងសំណងសំណងចោលនៅក្នុងការសង្កាត់ដែរក្នុងនាមអាជ្ញាធរវិញបានដោះស្រាយដោយសំណងសម្រួលទៅតាមដំណាក់កាលទី3ពលរដ្ឋនឹងការពិវត្តសង្កាត់ដែរជាងខ្ញុំបានជួសជុលផ្លូវមួយចំនួននៅក្នុងសង្កាត់ដែរមានការលំបាកជាប្រដៅនៅដែរគាត់ជួបការលំបាកហើយខ្ញុំបានជំរុញនិងដោះស្រាយជូនពួកគាត់តាមដំណាក់កាលហើយដំណាក់កាលជាហើយចុងក្រោយគឺព្រៀងខាងដោះស្រាយនឹងជួលដាក់ជាប្រព័ន្ធនោះដើម្បីអភិវឌ្ឍនៅក្នុងគម្រោងការផ្សាយជួលការសង្គ្រោះខេត្តកាពិជីវរៈនៅក្នុងសង្កាត់ឆ្លាតកំសាន្តគាត់ទីរីនឹងការផ្លាស់ប្ដូរក្នុងមីគុំថ្មីនេះដែររៀងខ្ញុំបញ្ញាចិត្តចំពោះប្រជាពលរដ្ឋខ្ញុំនឹងរៀបចំសង្កាត់ឲ្យខ្លាចជាសង្កាត់មួយដ៏មានការអភិវឌ្ឍប្រកបចំពោះពួកគាត់ណា
នៅពេលដែលលោកខ្វាយជាអ្នកដឹកនាំមូលដ្ឋានជួនប្រជាពលរដ្ឋបែបនេះមានការងារជាច្រើនហើយនឹងមានទាំងការលំបាកមានទាំងភាពងាយស្រួលផងតើលោកសប្បាយចិត្តទេនៅពេលដែលលោកក៏ជួបនឹងបញ្ហាទាំងនេះបាទក្នុងនាមខ្ញុំជាអ្នកដឹកនាំខ្ញុំរីករាយក្នុងការបម្រើពលរដ្ឋខ្ញុំបានដាក់ចិត្តដាក់កាយខ្ញុំបានចំណាយពេលវេលាក្នុងការបម្រើពលរដ្ឋរបស់ការបញ្ញាចិត្តរបស់មេដឹកនាំគឺជាកត្តាចាំបាច់សម្រាប់ការអភិវឌ្ឍភូមិឃុំរបស់យើងឲ្យភូមិឃុំមួយដែលអភិជីវរទទួលបានការអភិវឌ្ឍទទួលបាននៅសេដ្ឋកិច្ចក្នុងការអភិវឌ្ឍនោះគឺអាស្រ័យទៅលើមេដឹកនាំយើងមេដឹកនាំដែលបានសង្ឃីបខ្ញុំបានលើកខាងពីមុនចឹងបើសិនជាមេដឹកនាំបច្ចុប្បន្នជាក្នុងការដឹកនាំពលរដ្ឋទីចង់ចែងតែប៉ុណ្ណេះបើសិនជាយើងរីករាយអត់ដោះស្រាយជាមួយប្រជាពលរដ្ឋក្នុងការរស់នៅជាមួយប្រជាពលរដ្ឋហើយបម្រើពលរដ្ឋទៅតាមទីយើងរីករាយហើយយើងដឹកនាំទៅអស់គ្នាតើវាខុសគ្នាយ៉ាងម៉េចដែរកាលពីមុនហើយនឹងឥឡូវដែលលោកខ្លាយជាអ្នកដឹកនាំមូលដ្ឋានដោយផ្ទាល់បែបនេះបាទយើងក៏សង្កត់ឃើញថាវិជីវរដ្ឋក៏មានក្តីសប្បាយចិត្តទីខ្លះក៏ស្ទើរតែអ្នកស្មានមិនដល់ថាអ្វីដែលគាត់បានផ្លាស់ប្ដូរហ្នឹងខ្លាយជាការពិតថាពិតត្រង់ថាអ្វីដែលយើងបម្រើពួកគាត់ទីមួយគឺការបម្រើសេវាទីណាជួបពួកគាត់គឺយើងមិនជួបជំពាក់ទៅនឹងអំពើពុករលួយអំពើពុករលួយគឺជាដើមចងបំផុសបំផាត់ក្នុងការក្នុងការថយប្រអឯកសារពីយើងយើងតាមតម្លៃតារាងកំណត់ដែលកំណត់ដោយក្រសួងសម្ព័ន្ធនៃរដ្ឋាភិបាលដែលប្រកាសរួមក្នុងការផ្សព្វផ្សាយហើយមានសេវាមួយចំនួនគឺជាសេវាដែលអាចយកថវិកាពីពលរដ្ឋហើយយើងបានកំណត់គោលដៅរបស់យើងតែមួយគត់គឺយើងលើកកម្ពស់អំពើពុករលួយនៅក្នុងសង្គមហើយកត្តាដែលប្រជាពលរដ្ឋគាត់មានការភ្ញាក់ផ្អើលចំពោះមេដឹកនាំគឺយើងគ្រប់ពេលវេលាដែលយើងតាមជាប់ជាមួយប្រជាពលរដ្ឋទោះបីថ្ងៃខែទឹកទោះបីជំនាញពីការងារក្រុមប្រឹក្សារបស់យើងតែងតែចុះជួបជាប្រចាំស្វែងយល់អំពីផលលំបាករបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានពោះកាលណាយើងប្រមូលព័ត៌មានបានគ្រប់ជ្រុងជ្រោយការអភិវឌ្ឍរបស់យើងគឺចាំបាច់ដែរហើយដំណោះស្រាយជូនប្រជាពលរដ្ឋគឺមានប្រសិទ្ធភាពខ្ពស់ក្នុងការអភិវឌ្ឍជាពិសេសគឺដំណើរការលើកទីជាតិតែនៅក្នុងប្រទេសកម្ពុជាហើយសូមបញ្ជាក់ដែរថាក្រុមប្រឹក្សាហើយនិយាយគឺជាសកម្មភាពដឹកនាំនៅរូបខ្ញុំគឺខ្ញុំមកជំនាញជូនប្រជាពលរដ្ឋមានអតិយុវល់ចូលរួមក្នុងវេទិកាសាធារណៈជួបជាមួយប្រជាពលរដ្ឋតាមប្រមូលបញ្ហានៅក្នុងសង្កាត់ទាំងមូលដើម្បីរៀបចំជាផែនការអភិវឌ្ឍន៍រយៈពេល5ឆ្នាំនិងផែនការវិនិយោគ8ឆ្នាំនៅក្នុងសង្កាត់នេះគឺជាដំណាក់កាលមួយដែលថាយើងចូលទៅមូលដ្ឋានដើម្បីស្រង់បញ្ហាហើយសូមជំរាបថាសូមអភិវឌ្ឍន៍ប្រជាពលរដ្ឋនៅក្នុងសង្កាត់ទាំងអស់ដែលមានបំណងចូលរួមនៅក្នុងការវិទ្យានេះចូលរួមដើម្បីលើកជាបញ្ហាដើម្បីឲ្យក្រុមប្រឹក្សាសង្កាត់ជាពិសេសរូបខ្ញុំដាក់បញ្ចូលបញ្ហាទាំងនោះទៅក្នុងកម្មវិធីវិនិយោគឯកបេឆ្នាំមកការផ្សាយនៃការអភិវឌ្ឍ5ឆ្នាំរីកទី5ឆ្នាំនៅក្នុងសង្កាត់ប្រមពលជាចូលរួមនៅតាមទីតាំងដែលបានកំណត់ហើយយើងនឹងចាប់ផ្ដើមហើយជួបជុំរដ្ឋាភិបាលនៅតាមទីកន្លែងដែលបានកំណត់ទាំងពីរទីដូច្នេះអ្វីដែលខ្ញុំបានរៀបចំនេះខ្ញុំគិតថាគឺជាកត្តាចាំបាច់បំផុតសម្រាប់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាហើយជាពិសេសគឺពង្រឹងនៅសិទ្ធិអំណាចរបស់ប្រជារដ្ឋនៅក្នុងមូលដ្ឋានពោះគោលនយោបាយរបស់យើងគឺតែមួយគត់គឺពង្រឹងអំណាចប្រជារដ្ឋឲ្យប្រជារដ្ឋមានអំណាចគ្រប់គ្រងក្នុងការធ្វើស្ថាបនាលើការអភិវឌ្ឍមូលដ្ឋានយើងឃើញថាទាំងនេះគឺជាអ្វីដែលលោកចិនសុញញែងបានលើកឡើងពីសមិទ្ធផលក៏ដូចជាការដឹកនាំមូលដ្ឋានក៏ដូចជាការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរផងដែរហើយតើលោកមានយុទ្ធសាស្ត្រអ្វីខ្លះទៀតទៅដើម្បីបំពេញតួនាទីជាអ្នកដឹកនាំនឹងឲ្យកាន់តែល្អសម្រាប់ប្រជាពលរដ្ឋក៏ដូចជាការអភិវឌ្ឍនៅមូលដ្ឋានឲ្យរីកចម្រើនបន្តទៀតតាដើម្បីឲ្យខ្ញុំជាត្រាក់ដឹកនាំជាពិសេសជាមេគុំឆាក់សង្កាត់ជាក្រុមប្រឹក្សាសង្កាត់ដើម្បីឲ្យមានប្រសិទ្ធភាពការងារកាន់តែខ្ពស់គឺសូមឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងសង្កាត់ធ្វើជាកញ្ចក់ឆ្លុះបញ្ចាំងអំពីការដឹកនាំរបស់ខ្ញុំចំពោះមានតែបងប្អូនទេដែលអាចរៀបចំហើយបង្ហាញអំពីពីនៃមេដឹកនាំដូច្នេះបងប្អូនអាចបញ្ចាំងគ្រប់ពេលវេលានៅពេលដែលបងប្អូនឃើញថាមានការខ្វះចន្លោះឬមានការអសកម្មការងារណាមួយសូមបងប្អូនជួយមកសម្រាប់តាមមួយជំរាបទៅអញ្ញាធិការអញ្ញាធិការស្វាគមន៍នឹងរីករាយជាមួយបងប្អូនបងប្អូនកុំខ្លាចសម្រាប់តាមការគឺជាកន្លែងដែលស្វាគមន៍ជូនពលរដ្ឋហើយជាកន្លែងដែលបំពេញកក់ក្តៅជូនបងប្អូនហើយជាកន្លែងដែលផ្តល់សេវាសាធារណៈជូនបងប្អូនគ្រប់ពេលវេលាដូច្នេះយើងខ្ញុំអញ្ញាធិការទទួលបានជោគជ័យទៅមុខទៀតនិងទទួលបានការគាំទ្រពីបងប្អូនក៏រួមត្រាតែបងប្អូនចូលរួមជាមួយគ្នាយើងខ្ញុំដើម្បីអភិវឌ្ឍគុំសង្កាត់នេះដើម្បីឲ្យគ្រប់ភូមិសង្កាត់មួយនេះក្លាយជាគុំសង្កាត់មួយគំរូហើយអភិជាតិរបស់ទទួលបានការអភិវឌ្ឍស្មើស្មើគ្នាចុ
ទន្ទឹមជាមួយនឹងយុទ្ធសាស្ត្ររបស់លោកដែលបានលើកឡើងបែបនេះតើលោកមានគម្រោងផែនការសកម្មភាពអ្វីទៀតទេដើម្បីអភិវឌ្ឍនៅមូលដ្ឋានទៀតបាទខ្ញុំនៅតែបន្តអភិវឌ្ឍគម្រោងនេះពិសេសគឺបន្តនៃការរួមបំពេញតំណែងរបស់លោកខាងស្ថាប័នទីគឺពលលឿននៃសេវាសាធារណៈជូនប្រជាជនសេវាសាធារណៈគឺរដ្ឋាភិបាលជាជូនប្រជាជនតែប្រជាជនមានឯកសារគ្រប់គ្រាន់ហើយខ្ញុំសូមជំរាបថាឯកសារខ្លះដែលតែកន្លងមកគឺពួកយើងខ្ញុំបំពេញជូនជាប្រជាជនមកដល់ជាប្រជាជនក្នុងចាំយូរទេហើយខ្ញុំបញ្ជាក់ផងដែរថានៅក្នុងការតឡាកម្ដៅក្នុងថ្ងៃនេះថ្ងៃសេវាសាធារណៈច្រើនគឺស្ទើរតែប្រជាជនមកពេញសង្ឃាពួករដ្ឋាភិបាលនៅក្នុងសង្ឃានេះជាង20,000នាក់ដែលត្រូវទទួលសេវាសាធារណៈពីសេវាសង្ឃាដូច្នេះអញ្ញាធម៌ត្រូវតែមិនលឿនក្នុងការជួយពលរដ្ឋព្រោះខ្ញុំក៏រំលឹកដែរថាប្រព័ន្ធកំណើទីជាសេចក្តីបញ្ជាក់នានានៅក្នុងប្រព័ន្ធកំណើសុខភាពជាតិដែលថាតាមកលថាហ្នឹងគឺយើងខ្ញុំបានបំពេញជួយពលរដ្ឋតាមពេលវេលាហើយមានបញ្ហាខ្លះដែលមិនតាមពេលវេលាដែលថាពីមុនគឺដែលថាវិជ្ជាប្រវត្តិគាត់ខ្វះឯកសារគ្រប់គ្រាន់គឺជាគេហៅថាឯកសារកិច្ចជនដើម្បីគាត់ទទួលបានឯកសារដែលជាឯកសារគោលរបស់គាត់ដូចជារបស់គំនិតសុខភាពជាតិបើសិនជាគាត់បានលក្ខណ្ឌគ្រប់គ្រាន់ក្នុងការបំពេញឯកសារដែលបានកំណត់ដោយច្បាប់គឺយើងខ្ញុំធ្វើឲ្យលឿនហើយរហ័សជាទីបំផុតសម្រាប់ជួយពួកគាត់ហើយបើសិនជាគាត់ខ្វះឯកសារគឺរដ្ឋមន្ត្រីរបស់យើងណែនាំឲ្យជំរាបគាត់ឲ្យគាត់គាត់បានបំពេញត្រឹមត្រូវហើយពួកខ្ញុំជួយទូលខែងជាងខ្ញុំរីករាយនឹងក្នុងការបំពេញបងប្អូនដោយអ្វីដែលលោកបានលើកឡើងទាំងអស់នេះគឺជាសមត្ថផលហើយក៏ជាកម្លាំងចិត្តមួយដែលធ្វើឲ្យប្រជាពលរដ្ឋបន្តការគាំទ្រលោកកាន់តែខ្លាំងបន្តទៀតតើលោកអាចបង្ហាញបានទេថាតើលោកមានកន្លឹះសំខាន់អ្វីទៅដែលធ្វើឲ្យប្រជាពលរដ្ឋនឹងមានការពេញចិត្តក៏ដូចជាការដឹកនាំរបស់លោកនៅមូលដ្ឋាននេះបាទជនសម័យលើអាចដឹកនាំផ្នែកគុំសិក្សាការធៀងក៏ចង់សមស្ដាយអំពីសមត្ថភាពរបស់យុវជនហើយក៏ចង់បង្ហាញឲ្យយុវជនផ្សេងទៀតគាត់មានលទ្ធភាពគ្រប់គ្រាន់គាត់ព្រោះថាយុវជនក៏មានសមត្ថភាពក្នុងការដឹកនាំនៅក្នុងមូលដ្ឋានដែរពីមុនមកខ្ញុំចង់ឲ្យគ្រប់បំផុតនៅផ្នែកនេះគឺបបធរពីមុនតែថាយុវជនមិនអាចដឹកនាំជាមេឃុំចៅសិក្សាទៅជាថ្នាក់ដឹកនាំកំពូលកំពូលតាមមួយហើយខ្ញុំតែលើកទឹកចិត្តឲ្យយុវជនក្នុងការចូលរួមក្នុងការក្លាយជាមេដឹកនាំទៅតាមខាងនៃខ្លាចតែជាមានដឹកនាំដែលថាកំពុងកំពុងទៀតដូច្នេះនេះគឺជាផ្នែកមួយដើម្បីឲ្យយុវជនគឺជាទ្វារមួយដែលអាចឲ្យយុវជនក្នុងការចូលរួមជាមួយនឹងគណៈបកនយោបាយនិងចូលរួមជាមួយក្នុងសង្គមដើម្បីអភិវឌ្ឍយុវជនឲ្យក្លាយជាមនុស្សម្នាក់ដែលមានសមត្ថភាពពោពេញទៅដោយចក្រានុពលក្នុងការកសាងអភិវឌ្ឍប្រទេសជាតិដូច្នេះយើងខ្ញុំរីករាយស្វាគមន៍ជានិច្ចដល់យុវជនទាំងអស់ដែលចង់ចូលរួមជាមួយនឹងយើងខ្ញុំដើម្បីក្លាយទៅជាយុវជនបន្តវិញមួយទឹកថាហើយជាគោលដៅរបស់យើងតែមួយគត់គឺយើងចង់ឲ្យប្រជាពលរដ្ឋខ្មែរទទួលបាននៅសិទ្ធិរាជគ្រប់គ្រាន់ទទួលបាននៅការអភិវឌ្ឍស្មារតីតម្លាភាពជាពិសេសគឺអាចយើងចង់កសាងនៅលទ្ធិប្រជាធិបតេយ្យមួយនៅក្នុងប្រទេសកម្ពុជាខ្លាចទៅជាលទ្ធិប្រជាធិបតេយ្យដែលនឹងមកតាមទឹកគេគង់វង្សសម្រាប់ខ្មែរជំនាន់ក្រោយបាទជាទីបញ្ចប់តើលោកមានអ្វីថ្លែងទៅកាន់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែតាមដានស្ដាប់កម្មវិធីសម្លេងសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសបាទខ្ញុំរីករាយហើយខ្ញុំសប្បាយចិត្តមែនទែនដែលប្រជាពលរដ្ឋទូទាំងប្រទេសដែលគាំទ្រនិងលើកទឹកចិត្តខ្ញុំកន្លងមកហើយខ្ញុំសូមអរគុណចំពោះបងប្អូនដែលគាំទ្រហើយការគាំទ្ររបស់បងប្អូនកន្លងមកតាមបណ្ដាញសង្គម Facebook និងតាមបណ្ដាញអនឡាញនានានៅក្នុងប្រទេសកម្ពុជាក្តីនៅក្រៅប្រទេសក្តីតែតែងតែគាំទ្រនៅរដ្ឋសកម្មភាពរបស់យើងខ្ញុំហើយទាំងអស់នេះគឺជាកម្លាំងដ៏ខ្លាំងក្លាក្នុងការជំរុញទឹកចិត្តរបស់ខ្ញុំកាន់តែមានប្រសិទ្ធភាពខាងទីក្នុងការចូលរួមជាមួយនឹងការអភិវឌ្ឍជាពិសេសសង្គមជាតិរបស់យើងបន្តទៀតហើយខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនរបស់យើងទាំងក្នុងនិងក្រៅប្រទេសដែលតែងតែជួយឧបត្ថម្ភគាំទ្រនៅរដ្ឋសកម្មភាពនៅក្នុងសង្គមកម្ពុជាហើយសង្គមកម្ពុជាអាចនាការបានសុខភាពសុខភាពក៏ជាសមត្ថផលរបស់បងប្អូនជារបស់ប្រជាពលរដ្ឋនៅក្នុងសង្គមក៏ដូចជាបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសដែរលើកទឹកចិត្តហើយនឹងគាំទ្រជាកម្លាំងកាយកម្លាំងចិត្តនិងថវិកាហើយខ្ញុំសូមជំរាបដែរថាផ្លូវដែលខ្ញុំបានអភិវឌ្ឍខ្លួនមកគឺជាជំនួយសប្បុរសជនពីក្នុងនិងក្រៅប្រទេសហើយជាពិសេសគឺបងប្អូននៅក្នុងនៅប្រទេសខាងនៅក្រៅប្រទេសដែលបានជួយឧបត្ថម្ភយ៉ាងខ្លាំងទៅក្នុងការកសាងអភិវឌ្ឍផ្លូវចំនួន2ខែដែរហើយជាសមត្ថភាព
ខ្ញុំចង់ដឹងថាក្រោយពេលដែលប្រកាសសុពលភាពមកក្មួយស្រីបានអនុវត្តអីខ្លះហើយមកដល់ថ្ងៃនេះចា៎ ខ្ញុំចង់ដឹងថាការជួសជុលផ្លូវរបស់ក្មួយស្រីតើថវិកាហ្នឹងបានពីណាមករឺក៏ថវិការបស់ឃុំឬក៏ថវិកាដែលបានពីសប្បុរសជនចា៎ ខ្មួយស្រីជាប់ជាមីឃុំថ្មីហើយបានជួយជួសជុលផ្លូវអីសម្រាប់ឲ្យគាត់ធ្វើដំណើរបានស្រួលអញ្ចឹង ជាប្រកបខំខ្ញុំក៏សប្បាយចិត្តទីមួយក៏សប្បាយចិត្តថាយើងសូមជួយផ្លូវគឺ
ចាំមានន័យថានៅពេលដែលមកកលោតម្លៃប៉ុណ្ណឹងវាអត់ទល់រយៈភាពនឹងតម្លៃជីតម្លៃពូជហើយតម្លៃពលកម្មហ្នឹងណាចាចាគឺអត់រងចានៅក្នុងភ្លេងលោកហ្នឹងគឺមានដំណំដំឡងទេនៅខាងក្នុងវិយោគនេះអត់ដំណំដំឡងចាអត់ដំទេឥឡូវខ្ញុំចង់សួរត្រឡប់មកក្នុងការរៀបចំបទជីវិតផ្ទៃក្នុងហើយគណៈកម្មាធិការនៅក្នុងឃុំព្រៃលោកហ្នឹងតើរៀបចំហើយនៅចា ខ្ញុំចង់ដឹងថានៅឃុំព្រៃលួងនោះមានប្រមាណគណៈបកនយោបាយដែលជាប់ជាក្រុមសាខាឃុំសង្កាត់ណា
ក្នុងគុំរួមទីគណៈបរិបាលគឺមានខលសង្គ្រោះជាតិនិងគណៈបរិបាលជាតិចូលតាមទីក្រោយប្រកាសសកលភាពមកក្មួយស្រីចូលបំរើការងារជាប្រដ្ឋទៅតាមច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ហ្នឹងតាមមានអីប្រឈមហ្នឹងហើយរវាងគណៈបកទាំងពីរហ្នឹងថាតើធ្វើការចូលគ្នារលូនដែរអត់ ចាអបតាំងបងដែរជាទីក្នុងទីមួយដល់ថ្ងៃទី2 ថ្ងៃនេះហើយអនុគមគុំដូចជាអតាមមានបញ្ហាទេអតាមមានបញ្ហាដូចជាអតុកដូចជាអីហ្នឹងតាពីវាប្រកាសគ្រប់គ្រងដូចជាសកលតម្លៃគាត់ឲ្យយើងមកក្នុងគុំយើងអតាមមានប្រកាសជុំខ្លាំងទេប៉ុន្តែអ្វីដែលសំខាន់ខាងទៅទៀតគឺគាត់មកទៅជុំហើយ มันแค่ถึงช่วงหยอดมาแต่ถ้าติดครั้งมันจะถึงครั้งที่ในคุณช่างจ้ะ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 
ខ្មួយថាតើធ្វើអ្វីដែលថ្មីសម្រាប់ឃុំពេជ្រលួងដើម្បីឲ្យមើលឃើញថាថ្មីណា ខ្ញុំជូនពរឲ្យការងាររបស់ខ្មួយស្រីទទួលបានជោគជ័យដើម្បីផ្ដោតទៅលើជោគជ័យនៅថ្ងៃអនាគតឲ្យទៅដល់គោលដៅរបស់យើងដែលយើងប្រាថ្នា សូមគោរពជើញអាដាមអ៊ូចន្ទរតឡើងមកធ្វើការបកស្រាយទៅលើប្រធានបទថ្ងៃនេះគឺវិបត្តិការសេវាកម្មសាធារណៈបាទសូមគោរពជើញអាដាម សូមគោរពអាដាមលោកទាវមេសួរអស់លោកស្រីបងប្អូនជនរួមជាតិកម្មជួលលោកស្កាន់ដារីថ្ងៃនេះយើងនឹងជជែកគ្នាបន្តពីនយោបាយវិមជ្ឈការរបស់គណៈបកប្រជាជាតិក៏យើងអត់ភ្លេចពីដំណើរឆ្ពោះទៅរកការបោះឆ្នោតរបស់យើងដែរ ពួកយើងយល់ទាំងអស់គ្នាថាមិនអាចងាកចេញពីគន្លងនៃការបោះឆ្នោតបានទេ
ទោះបីចង់រំដួលធ្វើអីក៏ត្រូវតែងាកមករកបោះឆ្នោតវិញដែរមែនមែនតែពួកទី1ប្រជាប្រដ្ឋខ្មែរអត់សុខចិត្តទេចង់ធ្វើអីក៏ដោយក៏ប្រជាប្រដ្ឋខ្មែរអត់សុខចិត្តឲ្យងាកចេញពីកន្លងបោះឆ្នោតដែរពី2អន្តរជាតិគេខំប្រឹងប្រែងណាស់រាប់ឆ្នាំឲ្យលុយកាក់ក៏គេដាក់មិនតិចដែរដើម្បីឲ្យដោះពូជប្រជាធិបតេយ្យនៅប្រទេសខ្មែរដូច្នេះមិនអាចងាកចេញពីការបោះឆ្នោតទេថ្ងៃនេះយើងជជែកគ្នាពីវិធានបទវិមជ្ឈការសេវាកម្មសាធារណៈប៉ុន្តែនិយាយចំអានេះគេហៅថាសេវាកម្មរដ្ឋបាលសាធារណៈដែលយើងកំពុងក្នុងនាមជាមីឃុំចៅសង្កាត់ចៅសង្កាត់រងជំទប់ក្រុមប្រឹក្សានឹងកំពុងតែផ្ដល់សេវាដល់មូលដ្ឋានហើយយើងចង់ដឹងថាមកដល់ថ្ងៃនេះទាំងអ្នកតរោដែលការបម្រើសេវានឹងទាំងអ្នកផ្ដល់សេវានឹងតើមានបញ្ហាអីខ្លះនៅក្នុងឃុំសង្កាត់របស់យើងទី1ទី2តើយើងគិតថាយើងធ្វើយ៉ាងម៉េចដើម្បីការបម្រើសេវានឹងមូលដ្ឋាននឹងមានប្រសិទ្ធភាពចង់ធ្វើយ៉ាងម៉េចបើសិនជាយើងផ្លាយទៅជាអ្នកដឹកនាំមូលដ្ឋាននឹងយើងចង់បានអីខ្លះយើងចង់បន្ថែមអីខ្លះហើយយើងចង់កែធ្វើយ៉ាងម៉េចដើម្បីឲ្យមានប្រសិទ្ធភាពដល់ការផ្តល់សេវាសាធារណៈនៅមូលដ្ឋាននេះដូច្នេះខ្ញុំអត់មានអីវែងឆ្ងាយទេខ្ញុំត្រឹមតែចាប់ផ្ដើមហើយប្រគល់នាទីនេះវេទិកានេះជូនអស់លោកលោកស្រីដែលធ្លាប់បម្រើការងារក្តីធ្លាប់ទៅរកឲ្យគេបម្រើក្តីដើម្បីផ្តល់ជាយោបល់ឲ្យយើងនឹងធ្វើឲ្យទៅជាគោលនយោបាយមូលដ្ឋានរបស់យើងដែលមានប្រសិទ្ធភាពយើងដឹងហើយក្នុងគោលដៅរបស់យើងយើងចង់ធ្វើយ៉ាងម៉េចឲ្យឃុំសង្កាត់យើងរស់រវើកឲ្យឃុំសង្កាត់យើងក្លាយទៅជាទីក្រុងដើម្បីកុំឲ្យការរស់នៅស្តង់ដារនៃការរស់នៅរវាងក្រុងហើយនឹងជនបទរវាងក្រុងហើយនឹងមូលដ្ឋាននឹងមានគម្លាតពីគ្នាឆ្ងាយពេកទី2ជាគោលដៅយើងចង់ឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចនៅនឹងមូលដ្ឋានឲ្យបានច្រើនជាងនេះព្រោះបច្ចុប្បន្ននេះយើងដឹងទាំងអស់គ្នាហើយកន្លែងខ្លះយើងទៅដល់វាគួរឲ្យអំណោយធំណាស់ជាពិសេសកន្លែងខ្លះអត់ទាំងមានសាលាគុំផងសាលាគុំខ្លះដូចជុំមន់អញ្ចឹងដូច្នេះយើងឃើញថាមានបញ្ហាច្រើននៅតាមមូលដ្ឋានអញ្ចឹងដើម្បីឲ្យមានប្រសិទ្ធភាពយើងចង់បានយោបល់ពីអស់លោកដែលជាសកម្មជនសកម្មនារីជាអ្នកបម្រើការងារជាអ្នកទៅរកពឹងពាក់ដើម្បីឲ្យគេបម្រើនឹងប្រហែលជាដឹងច្រើនអញ្ចឹងខ្ញុំសូមជូននាទីនេះដល់អ្នកចាត់តាំងកម្មវិធីប៉ុន្តែខ្ញុំសូមបើកកិច្ចពិធីសារពីពេលនេះតទៅសូមអរគុណបាទសូមអរគុណដល់អាដាមអ៊ូចាន់រតដែលលោកបានបើកកម្មវិធីនៅលើការពិភាក្សាថ្ងៃនេះចូលមកដល់របៀបវគ្គទី3គឺយើងមានការពិភាក្សាដេញដោលក៏ប៉ុន្តែដោយសារតែយើងមានលោកមេឃុំ2រូបមកពីខេត្តត្បូងឃ្មុំអញ្ចឹងមុននឹងបើកឲ្យបងប្អូនឡើងមកធ្វើការបកស្រាយឬក៏លើកជាមតិយោបល់ខ្ញុំសូមគោរពអញ្ជើញលោកយើងសុខាមេឃុំដាស្រុកមេមត់ខេត្តត្បូងឃ្មុំបាទសូមគោរពអញ្ជើញបាទសូមជំរាបសួរបងប្អូនទាំងអស់ហើយសូមជំរាបសួរគណៈអធិបតីថ្ងៃនេះខ្ញុំបាទមានកិត្តិយសណាស់ដែលបានគណៈបកបានអនុញ្ញាតឲ្យខ្ញុំបាទមកចូលរួមនៅក្នុងកម្មវិធីនេះខ្ញុំសូមជំរាបថាចំពោះឃុំខ្ញុំបាទនៅឃុំដាស្រុកមិមត់ខេត្តត្បូងឃ្មុំនេះដែលខ្ញុំបានជាប់ឆ្នោតចំនួន2ណាត់បាទពីឆ្នាំ2007មកនោះខ្ញុំជាប់បានអណត្តិនោះម្ដងហើយមក2012មកដល់ឥឡូវនេះជាប់មកអណត្តិទៀតបាទបានពីអណត្តិតាមពិតទៅខ្ញុំធ្វើការ3អណត្តិហើយកាលពី2002នោះចំនួននោះនៅគណៈបោះហ៊ុនពេជ្រហើយនៅហ៊ុនពេជ្រជាប់ជំទប់ទី1បាទបោះឆ្នោតដំបូងលើការផ្ដល់សេវាសាធារណៈនេះយើងឃើញថានៅឃុំខ្ញុំបាទតមិនខុសពីឃុំអង្គលោកលោកស្រីដែលមានវត្តមាននៅកន្លែងនេះដែរ
ប៉ុន្តែគាត់ណាលក្ខណៈប្រសើរមួយនៅក្នុងភូមិខ្ញុំបាទហ្នឹងមានសាលាភូមិអគាររដ្ឋបាលហ្នឹងគឺមានចម្រើនបាទអគាររដ្ឋបាលដែលទទួលមកផ្ទៃបានធ្វើឲ្យហ្នឹងហើយបើខ្ញុំចាំមិនភ្លេចទេនៅតថ្ងៃនេះតដោយសារការពីខ្ញុំនៅជាគណៈបព្វជិបខ្ញុំនៅជាទុកទី1ខ្ញុំបានតស៊ូមតិបាទតស៊ូមតិក្នុងស្រុកមិមត14ភូមិហ្នឹងគឺចំណងនោះបានតែ4ភូមិទេហើយក្នុងនោះមានភូមិដាមួយបានតាំងពីនោះមកបាទអញ្ចឹងកន្លែងធ្វើការរបស់ខ្ញុំបាទដូចជាមិនជួបការលំបាកអីទេបាទនៅស្រួលធ្វើការទី2សូមជំរាបដែរថាការផ្ដល់សេវាសាធារណៈនេះគឺខ្ញុំគិតថានៅតាមសាលាភូមិសង្កាត់របស់លោកលោកស្រីទាំងអស់ប្រហែលជាមានដាក់នៅតារាងព័ត៌មានអំពីការបង់ថ្លៃសេវានឹងសឹងដល់គ្រប់កន្លែងហើយក៏មិនដឹងទេឥឡូវខាងភូមិសង្កាត់ដែលមានដែលយើងបានរៀបចំដាក់តារាងសេវាសម្រាប់ឲ្យប្រជាពលរដ្ឋនឹងគាត់ដឹងហើយគាត់បង់នោះមាននេះនៅតាមភូមិយើងដតីទៀតមានទេបងសូមលើកដៃមើលភូមិណាដែលមានបាទអញ្ចឹងមានន័យថាដូចគ្នាខាងខ្ញុំនឹងក៏អនុវត្តទៅតាមអញ្ចឹងដែរបាទអនុវត្តទៅតាមតារាងការបង់សេវាដូចគ្នាដូចជាការផ្ដល់សេវាទៅលើការធ្វើអត្រានគោលឋានយើងដឹងហើយការធ្វើអត្រានគោលឋាននោះមិនមែនឲ្យបង់ទាំងអស់នោះទេដូចជាការធ្វើចេញសម្បត្តិកំណើតបាទដែលរយៈកាល30ថ្ងៃហ្នឹងដែលគាត់កើតតាំងពីថ្ងៃកើតដល់ត្រឹម30ថ្ងៃហ្នឹងគឺយើងមិនបានយកកម្រៃពីគាត់ទេនៅយោងទៅតាមតារាងដែលយើងដាក់ជូនឲ្យគាត់មើលហ្នឹងដែលមានក្រសួងសេដ្ឋកិច្ចហើយនិងក្រសួងមហាផ្ទៃហ្នឹងបាទគឺអត់មានយកកម្រៃទេបាទសូម្បីតែមរៀលក៏អត់មានយកដែរមួយទៀតយើងឃើញនៅលើកម្លៃសម្បត្តិបញ្ជាក់កំណើតបាទសម្បត្តិបញ្ជាក់កំណើតនេះទៅតាមផ្លូវច្បាប់គេឲ្យយើងបង់10000រៀលយើងយកតែ10000រៀលទៅដែលមានខែកប្រកាន់ដៃមួយជូនគាត់បាទមិនមែនចេះតែនាំនារសេទៅហើយទារពីគាត់យក20000 30000អីចឹងអត់បានទេគឺបង្កាន់ដៃដែលយើងមានព្រះសញ្ញារបស់ក្រុមសេដ្ឋកិច្ចហិរញ្ញវត្ថុហ្នឹងគឺគេកំណត់ឲ្យយក10000គឺឲ្យគាត់បង់10000ទៅបាទហើយសម្បត្តិមរណភាពក៏អញ្ចឹងដែរពេលស្លាប់ក្នុងរយៈកាល15ថ្ងៃក៏យើងអត់យកលុយគាត់ដែរគឺយើងចេញមកច្បាប់ដើមពាក្យថាមិនយកកហុយហ្នឹងគឺបានន័យថាមិនច្បាប់ដើមតែដល់គាត់ចម្លងចិត្តផ្សេងបាទតែបើគាត់ស្លាប់លើសពី15ថ្ងៃគេហៅថាគាត់ស្លាប់នៅក្នុងឆ្នាំបានយើងអាចធ្វើឲ្យគាត់បានកន្លែងខ្លះខ្ញុំឃើញការអនុវត្តនឹងដូចជាខកគ្នាមិនដឹងយ៉ាងម៉េចអញ្ចឹងលោកជំទប់លោកចៅសង្កាត់រងអាចតស៊ូមតិទៅលើបញ្ហានេះដើម្បីឲ្យលោកចៅសង្កាត់ឬលោកមេឃុំដតីទៀតនោះដែលគាត់ជួនកាលក៏អត់យល់ពីរឿងហ្នឹងគាត់គិតថាលើសតែពី15ថ្ងៃអ្នកស្លាប់នឹងមិនអាចចេញសម្បត្តិមរណភាពឲ្យបានទេគាត់នឹងទាមទារឲ្យយើងទៅសុំសាលក្រមពីតុលាការបាទអញ្ចឹងឲ្យគាត់មើលឲ្យច្បាស់នៅក្នុងឯកសារច្បាប់គេបានចែងថាអ្នកដែលស្លាប់ចាប់ពីថ្ងៃស្លាប់ត្រឹម15ថ្ងៃរដ្ឋបាលឃុំសង្កាត់យើងគឺចេញសម្បត្តិមរណភាពឲ្យគាត់មួយសម្លឹកដែលឥតគិតថ្លៃតែបើគាត់យឺតយ៉ាវមិនបានមកចុះនៅក្នុង15ថ្ងៃទេអាច2ខែ3ខែឬអាចដល់ទៅ10ខែបាទយើងនៅតែចេញឲ្យគាត់ក្នុងលក្ខណៈជាសម្បត្តិមរណភាពដដែលប៉ុន្តែពេលនេះគាត់ត្រូវបង់3000រៀលបាទត្រូវបង់3000រៀលតម្លៃសេវាគឺចឹងហើយអស់លោកលោកស្រីមើលមែនតើទៅនៅក្នុងគេផ្សេងរួចហើយប៉ុន្តែខ្លះអត់ចាប់អារម្មណ៍ទេបាទបើលឺសូរថាលោកនិភុំឬក៏ស្មៀតនឹងគាត់ថាអញ្ចឹងគាត់ថាអញ្ចឹងដែរឬមួយក៏ទុកឱកាសដល់ថាគេថាអញ្ចឹងដល់ពេលឯងទៅបាត់គេថាបើ100ធ្វើបាន100ជួយបានប៉ុន្តែគេក៏អត់ខុសច្បាប់ដែរប៉ុន្តែគេអាចអញ្ចឹងលើសពី15ថ្ងៃគេហៅថាស្លាប់នៅក្នុងឆ្នាំកុំឲ្យឆ្លងឆ្នាំឧទាហរណ៍គាត់ស្លាប់នៅថ្ងៃ2ខែកុម្ភៈឆ្នាំ2016គាត់អាចធ្វើរហូតដល់ថ្ងៃ31ខែ12ឆ្នាំ2016អាហ្នឹងក៏ហៅថាសម្បត្តិមរណភាពតែត្រូវបង់សេវា3000រៀលហើយបាទប៉ុន្តែនេះគេហៅថានៅក្នុងឆ្នាំបើសិនជាគាត់ឆ្លងដល់ថ្ងៃទី1ថ្ងៃទី2ឆ្នាំ2017ខែ1អានេះមិនអាចធ្វើបានតម្រង់នឹងត្រូវតែសុំសាលក្រមពីតុលាការនោះមែនហើយបាទអញ្ចឹងអាហ្នឹងឲ្យច្បាស់ទាំងអស់គ្នារឿងនឹងផងដើម្បីយើងទៅជួយតស៊ូមតិទៅលើកន្លែងខ្លះដែលយើងអត់ជាមេឃុំអត់ជាចៅសង្កាត់នោះបាទ
đấy lô miên của chiếc của nó còn quạt hát ai có xa ra cầu than hay một đó kia vừa ao rứ bà kia vừa ao đấy thì chỉ là tăng kia cầm rai nâng buộc về ai ca vừa thì cái đây cầm long cầm bớt chạy cầm na cầm bớt cầm long cầm bớt mơ nặng thiệt đấy bằng này thà tại phật vị long chăn nam hơi cứ chờ long nơi là sọc và dưới mà dưa lên chân bà nơi long chăn nam dưới ai cầm long nơi là không thành cặp mà dưa bàn ưu đồ họ thà quạt cái nơi nông ngày khai đó ngà và khai cùng bay khai cùng buôn dân dân ấp toàn xong đó khi quan tâm phật quan sẽ lo nơi sẽ làm không được gặp bao nhiêu tại chắc lo xem khi quan tâm phật quan thở ca sẽ lo sẽ bớt cầm nát quan thở ca sẽ lo sẽ bớt cái chạm nát quan thở tay sẽ lo nơi sẽ làm sọc tại chơi sẽ làm sọc thì ba ra ba nơi sẽ làm sọc chầm lo nó mui chầm lấp tại phạm toàn đi rồi mà ở chỗ bạn dân mẹ đã đau chua kia vô của mang thì tia pi mơ này cái dân ở chỗ bạn tôi chờ lóng mà sờ lắc pram quan rìa chờ lóng buôn sờ lắc pi mơn rìa bong là con ông tơ thay cái cam đai dài dương thì pi lưỡi quanh hà có đo xe ba thiềm nặng đấy lưỡi càng nghe để cũng chẹt thì lưỡi ai cứ sạp tên xinh và lưỡi ai cứ sạp tên xinh nó miên tăng kỳ thầm ra là không miên cả lụ tên đây chi có phẩm bát ấy tên xinh và lưỡi ca mình chẹt thì lủng nơi lưỡi ca mình chẹt thì lưỡi của quát rú ấy ấy lại ca chẳng và chẳng à oni bên nơi nặng không dùng cát được chiếc thuyền tầm rơi ấy bằng thì qua là chạy lẹ kéo kia dùm lại thì qua ra bắt báo để kia ao dựng bằng thì bà phụ trợ hoa được chiếc lượng đầy bà tôi bay đọc mơn rồi la mà phay mơn rồi la cả đó miên sẽ ba phải đá ta ơi mê không chào dùng cát ở rưu cầu xuyên không nắng tay gió đọc thì rơi nơi tầm lại lụa pram thì rơi nơi tầm lại lụa và lại khác nhằm phá lọc lưu sô về tha bờ mà mớ đọc mà rơi như nhân tử ác miên sẽ ba phở chỉ thò mà đá nơi tầm lại không thêm nhằm phá lọc bây giờ nạt ní thương thêm ạp ta dơ lô nhạc rộng rìa phở tôi bay đầy trong pram mơn rồi lá cái đó dân vua đơ lịch thật lụa tinh cách xâm giá ấy nhân tử hết và chung quát ai sẽ cắt tê cầm sức ấy nớ phung mà bà hãy nhờ phê giờ đó phung mà bà lắm hay à lấy cái quân bạc thắt ra tới bán khi dô một sọc sái làm bây ăn hoa hay chẳng ta bất tớ cả bóng quân bạc thắt ra cứ miền nè không cho bạc còn tới khi xâm nhạc tự bóng quân bạc thắt ra xâm nhạc cắt tê cầm sức hãy quân bạc thắt ra nít tự bóng nơi ai quân là khai để nộp và buôn thế rồi nơi tầm lấy lụa nè chẳng ai cho bà đấy thà công ai quát chê tầm mình vô hay khi tia quát ô tô hoa ra quát lụa đầy bàn tì mơ nở lá khi tia quát bay rồi buôn rồi phàm rồi tới hay cái phút quát thả nâng giờ tập bằng quân rồi cậu bằng xây nơi thật không ọt miền thì ở chỗ bạc miền thì ta buôn thế rồi đi miền quân bạc thạp ra hay quân bạc thạp ra đấy cứ quân thế rồi đấy cứ cái lái này dương tập bóng cứ nơi quân đa khai kê mân an ở nhà để dương tập bóng nơi quân đa sọc thì nơi quê để dương ban bạc cam tay bóng quân nơi khai trong người hái bàn dương chôm mà đó phùm mà bà vĩnh và ấy bán thì không chào cùng cam dương thư lịch khách lụa tình một chút bình chú đã ở kế chê cam sợ đời và chẳng nơi xe qua ra ba nơi khúc ốc bóng là này ốc miên tình vô tại y kì quà tì quán tài đòi xa khung bò dương đám bay ở miên trầm nâu khóa đám bay đọc trài thì phú dương mưa tài lư xe qua và răng xe qua nếu kia nơi bình chạy tài lư tầm lại tài lư xe qua tên xe chẳng còn ai xe qua tên xe nếu kia bình chạy thả ấy để chăm mình chăm bạch thông đông đại khéo đại bi rốt cũng nọt nâng cứ dương ai vô kỳ quạt bàn đôi chìa vì kháng khí hông ăn vọt ca lụa tình nâng ai quạt bong tài lư kia tầm lại xe qua vinh và pram quân riêng như tư họ mà ra quạt lụa đây bàn đọc mơn rồi là dẫn khúng hay hay và càng đầy mũi ai quát bằng phạm quân nó chỉ thẳng ca cho rọt dẫn thế đó và mình mùi thịa rồi rồi có mơn đọc phạm rồi thì ở thế miên cô ca không sẽ bạc tiền và khung thằng ca nà con vừa nụ quạt khung đai con bảo chiếc rõ rồi và cuối tiết đôi chìa lịch khách và chạy tìm lầm nơi dân và dương nơi dơ ta tam tầm lấy xe qua bỏ rọt cầm nọt dân và phạm quân anh chẳng dương ai quạt bằng là quân em thứ hơi ai quạt tới thứ ở mình chờ lùm bại chứ thế hãy cao phá đo thì bà ấy cứ nghe và nơi quê để con mà chú dưỡng cứ dưỡng mưa khơi ta ai cả ta bà con thường thở hái ấp dù đi sẽ nhẹ khóa bà con tài xuyên và tạm bất thì bà ra bà ấy cái áo dương là xa bay thay và bay thay mình ai lực bị bay thay con tay đã xa dương thử kết thà và chiếc bà rốt về khá quát quát thời ca chiếc bà nhạc và để quát trong mò bình phinh thì khách bà chạy đi lùm nơi muối hơi hốt mà thư phát qua
bà nhát bà chú nghe chỉ ngư lấy chân tay thay đưa qua chân tay ai dân và bê nó quát bà nhát bà hãy dương tốc ai quát bay thay khi thay ở mạch bà chân bê nó dương thở tại rút ra phù ai quát tư và ai quát quá nạp bong sửa và pram quà này nó quát tăng thiêng bàn thiêng tại đọc nơi tí bà lớp chân tâm bà bình chọc nơi ca bọc bằng hai internet cùng bà chung. លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ